បាទនៅក្នុងថ្ងៃនេះខ្ញុំសូមនឹងបង្ហាញជូនណានៅបញ្ញាក្អែកមួយប្រភេទគឺបញ្ញាក្អែកដើមខ្ទុំណានឹងខ្ទុំនេះបងប្អូនមើលខ្ទុំល្អនេះនឹងឲ្យខ្ទុំអាខាងលើនោះអោយម៉ួយហ្នឹងហើយនេះនឹងខ្ទុំឆ្លាក់នឹងខ្ទុំនេះហ្នឹងហើយនេះនៅឆ្លាក់ទៀតសត្វតែបញ្ញាម្ដងវល់វាតោងតែម្នាក់មកនឹងឲ្យខ្ទុំខ្ទុំមានលក្ខណៈចាក់នឹងវាចាក់នឹងឲ្យធ្លុះមកខ្ទុំហ្នឹងនឹងឲ្យចាក់នឹងឲ្យធ្លុះល្អណាស់តាមខ្ញុំជិះរកបញ្ញាមិនដែលឃើញបញ្ញាណាមានលក្ខណៈចាក់ធ្លុះអញ្ចឹងទេហើយបញ្ញានេះទៀតគឺពិបាកយកដោយសារណានៅលើដើមបញ្ញោមានសម្បុកស្រាងនឹងឲ្យស្រាងពិបាកយកបន្តិចចឹងឲ្យបានជាមិនបានថតវីដេអូនៅដើមកំពង់រយដោយសារវាមាននឹងឲ្យស្រាងនេះការពារនៃបញ្ញានោះហើយដើមខ្ទុំនេះបើនិយាយពីអត្ថនៃប្រយោជន៍វានឹងហើយខ្ញុំជម្រាបបងប្អូនទាំងអស់ថាទី1ប្រើខាងការពារនឹងហើយប្រើខាងការពារអំពើពាត់អាប់ធ្មប់អីគឺថាល្អហើយទី2ប្រើជាឱសថសម្រាប់នឹងហើយស្ត្រីដែលមានកោឬកោស្ត្រីដែលឆ្លងរិញតលេហើយគេយកទៅដាំវាដើម្បីហូបឲ្យសាច់នឹងស្អាតឬក៏ឆ្លងនឹងតលេស្រួលហើយនេះបញ្ញាមានលក្ខណៈចាស់ល្អបងប្អូនមើលណាចាស់នឹងល្អលក្ខណៈចាស់នឹងបញ្ញាវិញនឹងហើយនិយាយពីថាស្រាងវិញម៉ែអាស្រាងហ្នឹងបញ្ញានេះហើយនឹងហើយមើលនេះលក្ខណៈនេះនេះដូចលក្ខណៈក្បាលអញ្ចឹងមើលណានឹងឲ្យពាត់ពួងមកអញ្ចឹងមកនឹងហើយពាត់វងមកអញ្ចឹងមកនឹងល្អនឹងហើយបញ្ញានេះមានលក្ខណៈជាបញ្ញាបណ្ដាកូនចាក់នឹងធ្លុះណាបញ្ញាកបណ្ដាកូនចាក់នឹងឲ្យធ្លុះទៀតនេះនេះម៉េចនេះនឹងហើយម៉េចនឹងខ្ទុំប៉ះនេះទេម៉េចខ្ទុំឥឡូវបើយើងវាស់ទៅគឺថាដើមបញ្ញាហើយនឹងដើមខ្ទុំគឺថាចង់ប៉ិនគ្នានឹងឯងបងប្អូនមើលចង់ប៉ិនគ្នាប៉ិនហ្មងមិនចង់ប៉ិនចាក់នឹងឲ្យធ្លុះទៀតខ្ញុំទឹមកាប់បានពេលសៀលហើយវល់ការងារពេកអត់បានធ្វើនឹងវីដេអូឡាយហើយដើមនឹងខ្ទុំនេះគឺថាល្អបើខ្ញុំយល់ថានឹងឯងល្អហើយចំពោះអ្នកផ្សេងខ្ញុំក៏មិនដឹងថាម៉េចដែរល្អដោយសារថាសំបីតបត់នឹងចម្រៀងរបស់លោកតាស៊ិនទីសមុទ្រដែលជាបេតាចម្រៀងមโนសញ្ចេតនាក៏គាត់លើកដែរពីបាត់ស្រណោះនឹងឯការនឹងឯខ្ទុំនឹងស្រណោះនឹងឯការខ្ទុំបានខ្ទុំនឹងគឺល្អហ្នឹងហើយបើបងប្អូនណាត្រូវការយកដំណងចង់បានអាចនឹងខមមិនមកខាងនឹងឯក្រោមខ្ញុំចែកជូនហ្មងហ្នឹងហើយអីមិនអីគាត់ចំណាយថ្លៃផ្ញើឡានផ្ញើអីមិនតោះដូចប៉ុណ្ណឹងខ្ញុំមិនជាអ្នកចង់បានទេខ្ញុំគន់ថាអ្នកដែលស្រឡាញ់ចូលចិត្តនៅប្រភេទនៃបញ្ញាហ្នឹងហើយបាទហើយខ្ញុំក៏អត់មានអីដែរតែប៉ុណ្្នឹងហើយសុំហ្នឹងហើយហ្នឹងហើយជម្រាបលាហ្នឹងហើយហើយជួបគ្នានៅវីដេអូក្រោយទៀតណាសុំបងប្អូនទាំងអស់មានសេចក្តីសុខហើយរកទទួលទានមានបានហ្នឹងហើយសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តហ្នឹងហើយមានបានធូរធារគ្រប់បែបយ៉ាងហ្នឹងហើយសូមអរគុណច្រើនសូមជម្រាបលាបាទអរគុណ